សម័យមួយព្រះអង្គសម្ដែងប្រៀបធៀបទៅនឹងដំរីចូលសមរភូមិហ្នឹងហើយតាមពិតជីវិតយើងទាំងអស់គ្នាហ្នឹងមានន័យថាកំពុងតែចូលសមរភូមិសមរភូមិមានន័យថាចូលសង្គ្រាមណាចូលធ្វើសង្គ្រាមគ្រប់គ្នាហ្នឹងជីវិតដែលចូលសង្គ្រាមហ្នឹងយ៉ាងម៉េចអញ្ចឹងសង្គ្រាមនៃជីវិតរបស់យើងមានច្រើនណាពេលខ្លះជួបរឿងមិនល្អរឿងគេគេបន្ទោសគេស្ដីឲ្យគេជេរបតិចបដាសាជួនខាលជួបរឿងក្រុមគ្រួសាររឿងផ្សេងផ្សេងអាហ្នឹងហើយជាសមរភូមិនៃជីវិតបើនិយាយឲ្យចំថាសមរភូមិនៃជីវិតនៃការរស់នៅគឺត្រូវតែជួបរឿងទាំងអស់ហ្នឹងអញ្ចឹងគោលការណ៍របស់ព្រះមិនមែនត្រូវតែហាមរឿងទាំងអស់ហ្នឹងមិនឲ្យកើតទេតាមពិតជាទិសដៅរបស់យើងចង់ហើយថាកុំឲ្យរឿងទាំងអស់ហ្នឹងកើតប៉ុន្តែសួរថាយើងអាចហាមឃាត់រឿងទាំងអស់ហ្នឹងបានទេថាមិនអាចហាមឃាត់បានទេវាឧទាហរណ៍ថាបើយើងជាតម្រៃចូលសមរភូមិមានន័យថាធម្មតាតម្រៃចូលសមរភូមិតម្រៃហ្នឹងក៏គាត់ដឹងខ្លួនគាត់ដែរថាតែចូលទៅប្រកបជាជួបហើយលំពេងដាវអាវុធផ្សេងផ្សេងព្រួញធ្នូអីគឺថាប្រកបជាសត្រូវហ្នឹងគេប្រើឲ្យបាញ់តម្រង់មករោខ្លួនហើយអញ្ចឹងបើដឹងខ្លួនថាចូលទៅគង់ជួបរឿងរ៉ាវទាំងអស់ហ្នឹងរបៀបអញ្ចឹងតើតម្រៃហ្នឹងធ្វើម៉េចគួរតែទៅហាមសត្រូវថាសត្រូវឯងកុំប្រើព្រួញប្រើតែលំពេងបានហើយបើតម្រៃទៅហាមសត្រូវអញ្ចឹងថាមិនមែនជាមធ្យោបាយទេពីព្រោះសត្រូវគេប្រើអាវុធអីក៏បានដែរសំខាន់គេយកជ័យជំនះលើយើងបានអញ្ចឹងគោលការណ៍សំខាន់របស់ដំរីមិនមែនត្រូវទៅហាមសត្រូវទេការចូលសមរភូមិការហាមសត្រូវមិនឲ្យប្រើអាវុធផ្សេងផ្សេងមិនមែនជាមធ្យោបាយទេតែមធ្យោបាយដែលល្អរបស់ដំរីគឺមានន័យថាដំរីហ្នឹងពាក់អាវក្រោះការពារខ្លួនអានឹងជាមធ្យោបាយដែលល្អមានន័យថាយើងចូលទៅគឺថាទោះបីសត្រូវប្រើអាវុធអីមកក៏យើងមិនព្រួយដែរដោយសារយើងមានអាវក្រោះជាគ្រឿងការពារខ្លួនយើងមិនឲ្យអាវុធរបស់សត្រូវហ្នឹងចាក់មុតចូលមកដល់រូបរាងកាយរបស់តម្រៃអញ្ចឹងការរស់នៅក្នុងជីវិតរបស់យើងដែលតែថាជាការរស់នៅក្នុងសមរភូមិប្រៀបដូចជាតម្រៃនេះទឹះដៅសំខាន់មិនមែនហាមរឿងមិនឲ្យកើតទេរឿងគេនិន្ទារឿងគេជេរឿងគេស្ដីពេលខ្លះជួញខាតពេលខ្លះចំណេញពេលខ្លះកន្លែងធ្វើការមានបញ្ហាយើងមិនអាចហាមឃាត់រឿងទាំងអស់នោះបានទេមានន័យថាយើងពិតប្រាកដនឹងជួបរឿងទាំងអស់ហ្នឹងយើងគោលការណ៍សំខាន់មិនមែនត្រូវតែហាមរឿងហ្នឹងទេតែគោលការណ៍សំខាន់យើងពាក់អាវក្រោះឲ្យខ្លួនឯងមានន័យថាជាជីវិតដែលមានស្មារតីអាចប្រឈមមុខនឹងរឿងរបៀបអញ្ចឹងបានទាល់តែមានស្មារតីមានស្មារតីទី1ត្រូវគិតថារឿងរ៉ាវទាំងអស់ក្នុងលោកនេះគ្មានរឿងអ្វីដែលសមតាមបំណងយើងគ្រប់រឿងទេបើសមតាមបំណងគ្រប់រឿងអត់មានអ្នកក្រហើយប្រកបជាមានសត្វសិទ្ធិទាំងអស់គ្នាហើយអត់មានបុគ្គលដែលជាអ្នកទាបទេប្រកបជាមានសត្វអ្នកខ្ពស់ទាំងអស់គ្នាប៉ុន្តែរឿងរ៉ាវក្នុងលោកនេះគឺវាយ៉ាងហ្នឹងមានន័យថាវាមានជួបរឿងល្អវាមានជួបរឿងមិនល្អលោកកធัวនៅក្នុងលោកនេះវាមានលៀបវាគូនឹងអត់លៀបពេលខ្លះចំណេញទៅពេលខ្លះគេឲ្យទៅពេលខ្លះក៏គេមិនឲ្យអានឹងវាជារឿងធម្មតានៅក្នុងលោកអញ្ចឹងមិនមែនត្រូវទៅហាមរឿងទេពីព្រោះរឿងហាមអត់បានទេតែអ្វីដែលយើងហាមបានគឺហាមចិត្តរបស់យើងកុំឲ្យកើតទុក្ខនៅពេលដែលជួបរឿងហ្នឹងគឺត្រូវតែពាក់អាវក្រោះគឺស្មារតីដឹងខ្លួនថាអើជីវិតវាអញ្ចឹងណាវាមានបានពេលខ្លះវាមានអត់ពេលខ្លះគេស្ដីឲ្យវាជារឿងធម្មតាទេតែគោលការណ៍សំខាន់សតិនឹងជួយរំលឹកដាស់តឿនយើងពីអាវក្រោះកុំឲ្យអារឿងមិនល្អទាំងអស់នឹងកើតឡើងហើយចាក់ចូលដល់បេះដូងនាំឲ្យយើងឈឺចាប់ហ្នឹងហើយអញ្ចឹងមធ្យោបាយតម្រៃចូលសមរភូមិនឹងគឺទី1ពីអាវក្រោះគឺសតិនឹងឲ្យខ្លាំងមែនទែនការពារកុំឲ្យអារឿងរ៉ាវទាំងអស់នឹងចាក់ចូលដល់បេះដូងបានទី2មានបញ្ញា
បញ្ញាហ្នឹងក៏សំខាន់ដែរពេលដែលមានសតិតឹងហើយមានបញ្ញាដោះស្រាយរឿងខ្លះវាល្អរឿងខ្លះវាមិនល្អអាហ្នឹងហ่ะវាជារឿងរបស់ជីវិតដូច្នេះព្រមតាមរឿងនឹងខ្លះទៅក៏យើងមិនកាត់ទុកដែរបងហ្នឹងហើយអញ្ចឹងពាក្យអាក្រោះគឺស្មារតីហ្នឹងឲ្យខ្លាំងការពារខ្លួនយើងទៅមាននៅសេចក្តីសុខបងអនុមោទនា